nâng ai bông mai bông bón tu sa bông mai bông bónប្រើសុកសុកទៅមានបញ្ហាចាញ់សូបែបនេះមែនទេតោះបើចាញ់សូបែបនេះបông mai bông bónឈប់ព្រួយបារម្ភទៅនៅហាងយើងខ្ញុំមានសេវាកម្មជួសជុលជំរាបសួរបông maiបងប្អូនមកថ្ងៃនេះខ្ញុំមាន13 Pro Max មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាចាញ់សូទៀតដែរសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចាញ់សូដូចនៅក្នុងវីដេអូនេះពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅណានៅហាងយើងខ្ញុំមានសេវាកម្មជួសជុលណាគឺពេលដែលជួសជុលហើយគឺយើងប្រើប្រាស់បានដូចពីមុនអញ្ចឹងពុកម៉ែបងប្អូនអត់មានជាបញ្ហាអត់មានជាអីទេណាហើយសម្រាប់ការជួសជុលទៅលើអេក្រង់ស្រីនេះដែរគឺល្អបងប្អូនព្រោះអ្វីដែលយើងត្រូវធ្វើហ្នឹងគឺយើងធ្វើតាមបែបបទបច្ចេកទេសបងប្អូនគឺយើងមិនមែនចេះតែធ្វើឆាន់ឆាយណាសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាហ្នឹងកុំភ្លេចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូបងប្អូនឬក៏អាចសាកសួរព័ត៌មានសិនបានអត់អីទេហើយសម្រាប់ការជួសជុលយើងពុកម៉ែបងប្អូនពេលដែលយើងជួសជុលហើយយើងសង្កេតមើលថាការបញ្ជាថាច់ក៏នៅល្អដូចមុនហើយយើងបានទាំងអេក្រង់ស្រីនយើងមុនពីដើមទៀតពុកម៉ែបងប្អូនអញ្ចឹងការជួសជុលនេះគឺវាមិនមែនជារឿងអត់ល្អទេពុកម៉ែបងប្អូនគឺវាជារឿងល្អជាងដូរអេក្រង់ទៀតណាហើយបើសិនជាយើងដូរអេក្រង់ពុកម៉ែបងប្អូនគឺអេក្រង់វាមានតម្លៃថ្លៃហើយការប្រើប្រាស់របស់វាក៏មិនល្អជាងអេក្រង់ស្រីនដែរពុកម៉ែបងប្អូនគឺអេក្រង់ស្រីនប្រើប្រាស់ល្អជាងពេលដែលយើងជួសជុលទៅហើយសម្រាប់សេវាកម្មគឺតម្លៃសមរម្យទេពុកម៉ែបងប្អូនគឺយើងខាងយើងធ្វើលឿនណាអញ្ចឹងពុកម៉ែបងប្អូនដែលមានបញ្ហាហ្នឹងអាចអង្គុយចាំយកបានពុកម៉ែបងប្អូនអត់ជាបញ្ហាទេហើយសម្រាប់លេខទំនាក់ទំនងណាពុកម៉ែបងប្អូនបញ្ជាក់ម្ដងទៀតគឺមាននៅខាងក្រោមវីដេអូតាមរយៈលេខទូរស័ព្ទក៏បាន Telegram ក៏បានគឺយើងអាចទំនាក់ទំនងគ្នាបានទាំងអស់ណាហើយសម្រាប់តម្លៃគឺសមរម្យហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាហ្នឹងពុកម៉ែបងប្អូនតែងតែឆ្ងល់ហ្នឹងមែនទេតិចពេលដែលយើងធ្វើឲ្យមានបញ្ហាអញ្ចឹងកើតឡើងទៀតពុកម៉ែបងប្អូនណាគឺអត់មានបញ្ហាកើតឡើងទៀតទេតាមការសង្កេតមើលកន្លងមករបស់ខ្ញុំណាពុកម៉ែបងប្អូនហើយគឺការសង្កេតហ្នឹងគឺខ្ញុំសង្កេតយ៉ាងម៉េចសម្រាប់អេក្រង់ចេញពណ៌បែក color បែបនេះដូចពុកម៉ែបងប្អូនឃើញហ្នឹងគឺវាមានបែកតាមបែបសន្តានផ្សេងគ្នាពុកម៉ែបងប្អូនណាវាមិនមែនបែកតែពណ៌សហ្នឹងទេហើយពេលដែលខាងយើងធ្វើការជួសជុលទៅពុកម៉ែបងប្អូនគឺអតិថិជនគាត់យកទៅប្រើប្រាស់គឺឃើញថាគាត់អត់វិលត្រឡប់មកវិញទេណាគឺគាត់យកទៅប្រើប្រាស់បានយូរមែនតើហើយតាំងពីធ្វើមកគឺរយៈពេលហ្នឹងដូចជាចង់ចិត្តមួយឆ្នាំហើយពុកម៉ែបងប្អូនគឺខ្ញុំធ្វើមករហូតជារឿយមករហូតហើយអត់ដែលឃើញអតិថិជនពុកម៉ែបងប្អូនណាអត់ដែលឃើញអតិថិជនឆាតសួរអូថៃបានមានបញ្ហាអញ្ចឹងកើតឡើងទៀតដែរអត់ទេពុកម៉ែបងប្អូនគឺការធ្វើរបស់យើងគឺធានាបានណាគឺគុណភាពតម្លៃនិងពេលវេលាពុកម៉ែបងប្អូនឃើញថាវាយើងធ្វើលឿនពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនមានពេលវេលាត្រឹមតែ20នាទីពុកម៉ែបងប្អូនអាចអង្គុយចាំយកបានអត់អីទេណាការធ្វើរបស់យើងគឺអត់យូរទេហើយការធ្វើរបស់យើងនេះដែរក៏យើងមិនមែនធ្វើតាមតែចិត្តដែរពុកម៉ែបងប្អូនណាគឺយើងមានបច្ចេកទេសធ្វើរបស់យើងមានការវាស់អីរបស់យើងត្រឹមត្រូវដែរណាត្បិតតែវាជាការច្នៃប្រឌិតមែនក៏ប៉ុន្តែយើងច្នៃប្រឌិតតាមបែបបច្ចេកទេសរបស់គេទេណាពុកម៉ែបងប្អូនគឺយើងមិនមែនតយកខុសតែប្រេះតែផ្ដាស់អញញ៉ៃទេណាគឺយើងធ្វើដែរគឺយើងធ្វើនៅក្នុងក្រិតក្រមបច្ចេកទេសរបស់គេទេណាអញ្ចឹងការធ្វើនេះគឺវាមើលឃើញថាល្អពុកម៉ែបងប្អូនល្អយ៉ាងម៉េចទី1គឺយើងនៅបានប្រើប្រាស់នៅអេក្រង់ស្រីនរបស់យើងដដែលទី2គឺយើងចំណាយលុយតិចណាគឺយើងអត់ដូរអេក្រង់ទេគឺយើងគ្រាន់តែធ្វើការជួសជុលកន្លែងដែលបាក់កន្លែងដែលខូចដូចជាពុកម៉ែបងប្អូនបានឃើញអញ្ចឹងគឺទូរស័ព្ទនេះគឺវាអាចនឹងដាច់ខ្សែសីមាណាមួយពុកម៉ែបងប្អូនវាគឺជាខ្សែរូបរបស់វាណាដល់ពេលវាដាច់ពីមួយទៅមួយធ្វើឲ្យវាចាញ់អញ្ចឹងហ្មងហើយការចាញ់នោះដែរគឺវាមិនមែនចាញ់តែសឯងចាញ់ពណ៌ផ្សេងឯដែរពុកម៉ែបងប្អូនណាគឺវាមានការចេញពណ៌ផ្សេងតាមដែលស្ថានភាពជាក់ស្ដែងជួបរបស់អតិថិជនហ្នឹងហើយសម្រាប់ការចាញ់សគឺយើងមើលឃើញច្រើនមែនតើណាយើងចាញ់ច្រើនជាងគេណាហើយពេលដែលយើងជួសជុលគឺដូចដើមណាគឺយើងអាចប្រើប្រាស់បញ្ជាថាច់បានដូចដើមណាគឺសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហានេះកុំភ្លេចទំនាក់ទំនងតាមរយៈលេខ Telegram ដែលមានខាងក្រោមវីដេអូណាបងប្អូនគឺអាចសាកសួរព័ត៌មានបានណាហើយសម្រាប់ពុកម៉ែបងប្អូនដែល
មានបញ្ហាអញ្ចឹងឈប់ព្រួយបារម្ភទៅណាគឺយើងធ្វើបានល្អគឺធ្វើបានប្រើប្រាស់ដូចពីមុនអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា